الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وصحبه والتابعين وبعد. السلام عليكم ورحمة الله تعالى وبركاته. أعوذ بالله من الشيطان الرجيم. بسم الله الرحمن الرحيم. ويل للمطففين الذين إذا اكتالوا على الناس يستوفون وإذا كالوهم أو وزنوهم يخسرون ألا يظن أولئك أنهم مبعوثون ليوم عظيم يوم يقوم الناس لرب العالمين. إنطاء تفسير سورة ميمتيرني من سورة نكرن جزء أما تميت متاء المطففين في مطففين من إتهاكا بنلام كأباكرا كأكين بوان ជា អត្តន័យ នៃ ពាក្យ អល មូតាហ្វីហ្វីន អល្លោះ ស្មូឡា បាន ដាក់ ឈ្មោះ សូរ៉ះ នេះ គឺ នឹង ពាក្យ នឹង អល មូតាហ្វីហ្វីន ថា ជា ពាក្យ មូតាហ្វីហ្វីន ដោយ សារ ភាព ធ្ងន់ ធ្ងរ យើង ឃើញ ថា នៃ ទង្វើ ដល់ នាំ ឲ្យ ប៉ះ ពាល់ ដល់ អ្នក ដតី ទង្វើ គេ បន្លំ ដល់ អ្នក ដតី ពិសេស គឺ នៅ ក្នុង ការ ថ្លឹង ឬ ការ វល់ តែ យើង នឹង សិក្សា ស្វែង យល់ ទាំង អស់ គ្នា ពាក់ព័ន្ធ នឹង អាយ៉ាត មួយ ចំនួន នៃ សូរ៉ះ នេះ អល្លោះ ស្មូឡា បាន ចាប់ ដើម សូរ៉ះ នេះ ថា វៃលុល លិល មូតាហ្វីហ្វីន វៃល ពាក្យ វៃល អុលម៉ា ខ្លះ ក៏ បក ស្រាយ ថា ជា អុលម៉ា តាហ្វស៊ីរ ក៏ បាន បញ្ជាក់ ប្រាប់ ថា តន័យ របស់ វា គឺ ភាព អន្តរាយ មាន ន័យ ថា ការ វិនិច្ឆ័យ អន្តរាយ អុលម៉ា ខ្លះ ទៀត ក៏ ថា ជា ចលង មួយ នៅ ក្នុង ជាហានណាម វ៉ាឌិន ហ្វី ជាហានណាម មាន ន័យ ថា នៅ ក្នុង ជាហានណាម កន្លែង ដែល ជ្រៅ មួយ គឺ គេ ឲ្យ ឈ្មោះ ថា វៃល អញ្ចឹង ពាក្យ វៃល កន្លែង នេះ មាន ន័យ ថា ហើយ អុលម៉ា ខ្លះ ក៏ ថា អត្តន័យ វា ដែល មាន លក្ខណៈ ដែល បញ្ជាក់ ប្រាប់ ថា ការ វិនិច្ឆ័យ អន្តរាយ គឺ ហាក់ ដូច ជា មាន លក្ខណៈ រឹងមាំ ជាង អញ្ចឹង ឥឡូវ ប្រាប់ ថា វៃលុល លិល មូតាហ្វីហ្វីន ការ វិនិច្ឆ័យ អន្តរាយ គឺ សម្រាប់ អ្នក ដែល គេ បន្លំ បោក ប្រាស់ អ្នក ណា ដែល អល់ឡោះ ស្មូឡា ឲ្យ ឈ្មោះ ថា អល មូតាហ្វីហ្វីន អល មូតាហ្វីហ្វូន មាន ន័យ ថា អ្នក ដែល كيف لهم بقرة الذين إذا اكتالوا على الناس يستوفون الله برابتها نعدال بو نعدال كانا قد تلن أوي موي وال أوي موي بيكي قد تمتية أوي كي تلن رو وال أوي بن فنان جين رو كوال أوي بن وإذا كالوهم أو وزنوهم يخسرون قد تلن كانا قد تلن أوي كي وين رو كوال أوي كي وين قد wall អត់ ពេញ ខ្វះ ចា នេះ គឺ ជា ការ ពមៀន មួយ វា អល់ឡោះ ស្មូឡា សម្រាប់ អ្នក ដែល ថ្លឹង ឬ wall មិន គ្រប់ អ្នក ដែល គាត់ កេង ប្រវ័ញ្ច អំពី អ្នក ដតី ទ្រព្យ សម្បត្តិ អ្នក ដតី តាម រយៈ ការ ថ្លឹង ឬ ការ wall ចា នេះ គឺ ធ្ងន់ ធ្ងរ យើង ឃើញ ថា អ្នក ស្រាម យើង ខ្លះ នៅ ពេល បច្ចុប្បន្ន គាត់ អាច មើល ស្រាល ការ ងារ ហ្នឹង អ្នក រស៊ី ខ្លះ គាត់ ថ្លឹង ជួនកាល គាត់ អ្នក ខ្លះ គាត់ ថ្លឹង ទៅ 9 ខាំ ហើយ គាត់ ថែម ឲ្យ គេ គ្រប់ 1 គីឡូ ដដែល ទេ គាត់ ថឹង ទៅ ថ្លឹង ទៅ 1 គីឡូ របស់ គាត់ បាន 9 ខាំ ហើយ គាត់ ដឹង ថា ភ្នែក ជីង គាត់ ខ្វះ ក្រោយ ពេល ថ្លឹង ចប់ គាត់ ថែម ឲ្យ គេ គាត់ បញ្ជាក់ ប្រាប់ គេ ថា ម៉េច អា ហ្នឹង គាត់ ថែម ឲ្យ កន្លែង នេះ គាត់ បោក ប្រាស់ ទៅ គាត់ ថែម គេ យក ទៅ ថ្លឹង ទៅ គ្រប់ 1 គីឡូ ហេតុ អី ព្រោះ គាត់ ថ្លឹង របស់ គាត់ 1 គីឡូ របស់ គាត់ បាន 9 ខាំ ហើយ អ្នក ដែល ទិញ គាត់ ស្មាន គាត់ អ ស្មាន ថា អ្នក ហ្នឹង គាត់ ថែម ឲ្យ មែន តាម ពិត ការ ថែម របស់ គាត់ នេះ គឺ ដើម្បី បង្គ្រប់ ភ្នែក ជីង គាត់ ឲ្យ ខ្វះ អញ្ចឹង យើង ការ លក់ ដូរ គេ មិន ទាមទារ ឲ្យ យើង ថែម ទេ 1 គីឡូ ថ្លឹង គ្រប់ 1 គីឡូ ហើយ ប្រាប់ គេ ថា ហ្នឹង គឺ 1 គីឡូ របស់ យើង អត់ ខ្វះ ទេ ប៉ុន្តែ នៅ ពេល ដែល យើង បោក អ្នក ឲ្យ អ្នក ខ្លះ ទៀត ក៏ ថា ឲ្យ ម៉េច ជីង គាត់ ធ្វើ ម៉េច បោក កូន ឲ្យ វា ឡើង ខ្ពស់ ដើម្បី ថ្លឹង ទៅ អ្នក ខ្លះ កាលណា ថ្លឹង ស្មើ ហ្នឹង គេ អត់ សូវ សប្បាយ ចិត្ត នឹង ការ ទិញ អញ្ចឹង តើ ឃើញ ភ្នែក ជីង រៀង ឡើង ខ្ពស់ អញ្ចឹង កន្លែង នេះ ក៏ បោក ប្រាស់ ដែរ យើង ឃើញ ថា យើង ជា អ្នក អ៊ីស្លាម គឺ ត្រូវ មាន ភាព យុត្តិ ធម៌ កន្លែង ធ្វើ ឲ្យ អ្នក ទិញ ក៏ សប្បាយ ចិត្ត នៅ ពេល ដែល ឃើញ អញ្ចឹង ប៉ុន្តែ ទង្វើ នេះ គឺ ជា ទង្វើ ដែល បោក ប្រាស់ នៅ ក្នុង សាសនា អ៊ីស្លាម បច្ចុប្បន្ន ក៏ ជឿ ដែរ ការ លក់ សាំង យើង សង្កេត ឃើញ ថា សាំង 1 លីត្រ ប៉ះសិន មក យើង ចាក់ គេ ដប 1 លីត្រ ពេល ខ្លះ គឺ អត់ គ្រប់ លីត្រ របស់ គេ ឬ ក៏ ចាក់ តាម ការ៉ាស អី ផ្សេង បើ អ្នក ដែល គាត់ ស៊ី លីត្រ នឹង គឺ ត្រូវ ទទួល ខុស ត្រូវ ជាមួយ អល់ឡោះ ស៊ុបហាន តាឡា វា ឋិត នៅ ក្នុង ប្រភេទ ការ បន្លំ យក ទ្រព្យ សម្បត្តិ អ្នក ដតី ដើម ដោយ ខុស ច្បាប់
bởi tôi chỉ rút hiếp khẳng cao dù mưa tên là các thưa chỉ rương thông ở đó bởi tôi nên không Islam chấp tục thay chỉ rương thông tôi vừa nên cứ chỉ rương thông hay nên ông lập tham mấy quên chỉ cao bởi nhé ông ta mình thấy trọp đại cốt tổ tuôn ba anh ta một số bài hà râm đại cốt kết thả ai tổ tuôn phal bị trọp nâng bởi tôi Allah xin lập tham tôi vinh thả cốt cứ nâng trâu ông ta rái đau xa đại trọp bởi tích bởi tôi đại cốt bật lắm bảo bạc kì mạng chúng nơi khán ông ở đây ulama khác có bỏ sai tha ulama tập sự có bao nhiêu pháp tha chi ưu tiên họ sum rap manu đại miên stong đa pi lơ bảy hà tại mùi miên ấy tham mật Allah sula ban rum lắc pi ca bao pra nơi khán ông ca lụ đồ bè pon nơi ca thăng ca wall chi cùng ru miên ấy tha nơi khác ai có miên chín pi bè đã thăng bị ghế có pra chín mùi bây giờ thằng tình bị kế hai bên cái lụa con lụa kế với con trá chính xịn mấy thay con miên tăng đa pì rồi con lại khác bây giờ thằng ở kế con phải giặt kế đi práp kế thá thằng rửa vò lại con để cướp còn ta hai đây bây giờ con thằng rửa vò lại kế con ăn phải giặt con anh thà tới thằng rửa vò lại cướp không con thằng khác ở kế chơi cái lái như mấy thằng ấy con trong ban hạ bỏ con pin lên bị kế bọn tai cọt con ai mình trong bồng pin hạ bọc cọt chấm búa kì chân ngực ở dân này có châu này con ông pan ha năng thường oh tiếp về nơi ông ta lái cát lang thường oh chấm búa nẹt đài miến sang đa pi lơ pan ha tại mùi đã cọt mình miếng phim việt để thọ đây khá trong ai bồng pin bồng pin tua này tì chấm búa cọt group sệt cọt bồng pin tua này tì con ông niêm chi bồng pin chấm búa cọt bọn ta có ớt bằng pinh tu này tiên chỉ bắt đây chỉ bố bộ phân mình thấy mấy có tìm tia tay bị bộ phân ấy bằng pinh hạ cót có ta bật cây cót bọn ta có con ai ớt bằng pinh nếu chỉ một nốt đá đá cót miên sáng đá bì sáng đá đá mà dự tự thoa xong rạp con ai rồi có bộ phân khác tìm tia ở bắt đây bằng pinh tu này tiên con ai chỉ bố khuôn ai pinh linh bọn ta con ai ớt bằng pinh tu này tiên chỉ bố bắt đây rồi bắt luôn còn lại đi mình thấy có trang bán bị kê pinh linh bọn ta à pi cọt vinh pinh lên ai cái cứ admin có chỗ này khán ông ai nhất Allah subhanahu wa taala quay luôn lên một tập phim phim anh ta ra cái cái admin chụp búa nẹt đá kênh của anh bảo prà person ba nẹt thôi ca chỉ khiến cho bốc lực chỉ tu tới bốc lực rồi cam mà có trang ban prà khai pinh pi thật cái pi mà cha cầm hôn pi ông ở phía bảo cọt pi tha ban bảo cọt bọn ta này pê đai bổng pinh ca nghi ai cái cọt bổng pinh ớt tình lình cái lái này có chỗ này khả năng phép ăn tờ rai được này nè khá khót bà khai dứt ọt bàn bà khai khóa mà cạ mà xên ọt bàn bọn tay mong đã khót một bình ca nghe ở kế tì muối ai tờ dứt nên thay cả nào có tờ dứt cứ có xì mong kì tì pi có tờ toàn mong bà ta có chênh môn mong anh có xì mong kì rồi có một phê tiết có tờ toàn mong chênh bê lợi đào mong còn tay có ớt bằng pinh tu này tí nơi khăn ông cầm lông phê thuê khăn ca nghi bà khót nơi khăn ông máu đã kê cầm nót có tay thuê ca bà đá nẹ khá chẳng mấy lên tiêu sắp nẹ khá khót bố ca nghiệp xin ca nghi khót phơi ai tạ đào khai đầm bây bạc bạc khai và lại như cứ chia tưởng vừa gió lầm đại dương tha thất nơi khăn ông bà phết nẹ đã lo xong ra bà miền hát ấy bố có trong bàn hạ khót bị kê pinh lên bạc khai phá hạt bàn bạn ta hạ vì có tới chủ bố kê vinh chủ bố cơm hôn chân ca mà có con chân này ca nào có thua ca ở cái cứ tới miên phiếp vô tới thọ bà dương ai gặp phiếp kia dạng mạch mặt ngay màn bây mơn buôn mơn pra mơn hai thua ca màn máu cứ có tới bằng bình tam tu này tì nâng hai có đôi kia đại thật cái rơi có mà cha cơm hôn rồi mà cha sạp bắn nơi bế đại luôn tìm ti ai bố cơ lực rơi ca mà có bà dương bằng bình tu này tì ở dương ở bàn lo và xá dương có trời bằng pinh tuôn tí chỉ bố khuất bà khai khuất mình trời cắt ở khu miên mùa là hết bà khai khuất mình trời dứt bùa nó không ở đây là bị chùm rối nhiều mấy bọn thư là gì rồi ai dì ra hút khóc lại gì phá ra cơ là bị bà thay chô nè bắt đầu bà khai ai cảm mà có rồi nè là nè chùa mà thư ca nâng môn phê là có xung quân như rồi bà khuất mình nên thầm hạch khi nè thư ca rồng bưng bà khai đã khá đã có xì bà ngay có thư hạt bọn ta còn nơi ai thuê cao để cao có sẵn khâm tha nơi bê chọc cao mong cao nghiệp và có ai trở tuôn ban cùng rai nâng
ហើយកម្រៃនឹងហើយដែលធ្វើឲ្យគាត់ភ្លេចការនឿយហត់របស់គាត់ជួនកាលគាត់មានតម្រូវការប្រចាំថ្ងៃធ្វើការមួយថ្ងៃសម្រាប់ប្រើប្រាស់មួយថ្ងៃនៅពេលដែលតកែរបស់គាត់ឬអ្នកដែលជួលគាត់មកអត់ផ្ដល់ឲ្យគាត់កន្លែងនេះគាត់នឹងមានការខកចិត្តដូចគ្នាដែរអ្នកដែលធ្វើការស៊ីប្រាក់ខែគាត់រំពឹងថាដាច់ខែគាត់នឹងអាចបានប្រាក់ខែកម្លាំងពលកម្មដែលគាត់បានបញ្ចេញការងារដែលគាត់ខំធ្វើការនឿយហត់ដែលគាត់សុខចិត្តទ្រាំពេលខ្លះយឺតយ៉ាវនៅក្នុងការបើកប្រាក់ខែកន្លែងនេះយើងឃើញថាហ្សលមជាទង្វើហ្សលមបើយើងឯកភាពគ្នាយ៉ាងម៉េចក្នុងកំឡុងថ្ងៃណាគឺចាំបាច់ត្រូវតែផ្ដល់ឲ្យនៅក្នុងកំឡុងថ្ងៃនោះបើយឺតយ៉ាវគឺត្រូវតែបញ្ជាក់ពីមូលហេតុដើម្បីឲ្យគ្នាអត់ទន្ទឹងរង់ចាំដើម្បីឲ្យគ្នាថាការយឺតយ៉ាវដឹងពីមូលហេតុជួនកាលអត់ខកចិត្តអញ្ចឹងកន្លែងនេះគឺចាំបាច់អ្នកអ៊ីស្លាមគឺត្រូវតែអនុវត្តតាមលក្ខខណ្ឌដែលបានព្រមព្រៀងគ្នាអញ្ចឹងបុគ្គលម្នាក់យើងឃើញថាអ្នកខ្លះគេបំពេញលើគាត់អត់បានប៉ុន្តែគាត់បំពេញលើគេវិញបានអ្នកនេះគាត់ថត់នៅក្នុងប្រភេទអាយត្តដែលអល្លាហ៍ស្ម័គ្រពមានថាវ៉ៃលុលលិលមុតាហ្វ្វីហ្វីនអន្តរាយសម្រាប់អ្នកដែលគាត់កេងប្រវ័ញ្ចបោកប្រាស់ហេតុអីយើងឃើញថាហាក់គាត់គាត់ចង់បានបោះគាត់នៅណាប៉ះអត់បានទេប៉ុន្តែគាត់យករបស់គេរបស់គេបានកន្លែងហ្នឹងហើយអ្នកខ្លះទៀតកិត្តិយសគាត់គេប៉ះអត់បានប៉ុន្តែគាត់ទៅបំពេញលើកិត្តិយសអ្នកដទៃសួរថាយ៉ាងម៉េចយើងចង់ឲ្យគេគោរពយើងផ្ដល់សិទ្ធដល់យើងប៉ុន្តែយើងបែរជាមិនគោរពអ្នកដទៃមិនផ្ដល់សិទ្ធដល់អ្នកដទៃដូចអ្វីដែលយើងចង់បានឲ្យគេធ្វើជាមួយយើងអញ្ចឹងសួរថាតើភាពយុត្តិធម៌កើតមានណាណានៅណាដែលអ្នកខ្លះទៀមទីរកភាពយុត្តិធម៌ប៉ុន្តែខ្លួនឯងកំពុងតែឈរនៅលើភាពអយុត្តិធម៌មានអ្នកខ្លះអញ្ចឹងឈរនៅលើភាពអយុត្តិធម៌ប៉ុន្តែស្រាយទៀមទីរកយុត្តិធម៌សម្រាប់ខ្លួនឯងកន្លែងនេះសួរថាប្រសិនបើយើងធ្វើអយុត្តិធម៌ដែរទៅទៀមទីរកយុត្តិធម៌ធ្វើអីចឹងមកអ្នកខ្លះដែលគាត់និយាយអាក្រក់ពីអ្នកដទៃដែរចាំបាច់ទៅទៀមទីរកយុត្តិធម៌ពីអ្នកដទៃដែលគេនិយាយអាក្រក់ពីគាត់ហើយបើគាត់នឹងគេដូចគ្នាចឹងអ្នកអ៊ីស្លាមគឺចាំបាច់ចឹងនៅក្នុងកូរ៉ានអល់ឡោះសម្រាប់ផ្ដាំថាម៉េចត្រូវធ្វើអាដិលទោះបីលើមនុស្សដែលយើងស្អប់ក៏ដោយមនុស្សដែលយើងស្អប់ក៏ដោយគឺភាពយុត្តិធម៌ត្រូវបានផ្ដល់ឲ្យសូម្បីតែចំពោះអ្នកដែលជាសត្រូវមិនអាចបំពានលើសត្រូវបាននោះទេនៅក្នុងសាសនាអ៊ីស្លាមមានន័យថាយុត្តិធម៌ដែលយើងទាមទារគឺជាយុត្តិធម៌ដែលយើងផ្ដល់ឲ្យគេមានន័យថាយើងអត់មានស្តង់ដារពីរទេអារបស់យើងទាមទារហើយរបស់គេមិនផ្ដល់ឲ្យគេយើងមិនអញ្ចឹងទេអ្នកខ្លះយើងឃើញថាឪពុកម្ដាយខ្លះគាត់ថាកូនរបស់គាត់អត់គោរពអត់ស្ដាប់ប្រកបមានន័យថាគាត់ចង់ឲ្យកូនក្លាយទៅជាមនុស្សល្អជាមនុស្សសល់ហើយបំពេញតួនាទីក្នុងនាមជាកូនចំពោះឪពុកម្ដាយប៉ុន្តែយើងពិនិត្យមើលស្ថានភាពរបស់គាត់តើតួនាទីរបស់គាត់ជាឪពុកពីមុនមកគាត់មានបានបំពេញចំពោះកូនអត់កូនក្រោយពេលកើតគាត់មានបានធ្វើអីខ្លះចំពោះកូនក្រោយពេលចាប់កំណើតគាត់មានផ្ដល់ការអប់រំដល់កូនចិញ្ចឹមបីបាច់ថែរក្សាកូនផ្ដល់ភាពកក់ក្ដៅដល់កូនផ្ដល់ភាពទន់ភ្លន់ដល់កូនផ្ដល់ជាទីបង្អែកដល់កូនអត់កាលពីមុនអញ្ចឹងប្រសិនបើតួនាទីរបស់អ្នកដែលជាឪពុកគាត់មិនបានបំពេញពីមុនមកវាជារឿងធម្មតាដែលកូននឹងធំទៅគឺមិនដឹងកូនគាត់ឬមើលកូនគាត់មិនស្ដាប់ប្រកបគាត់កន្លែងនេះហេតុអីបានពីមុនមិនធ្វើនៅសាបាប់ដើម្បីទទួលបានអាហ្នឹងទទួលបានអាហ្នឹងអ៊លម៉ាសាឡាហ្វយើងខ្លះគាត់និយាយថាម៉េចគាត់ចង់បានកូនសល់ឯងគឺគាត់ចាប់ផ្ដើមតាំងពីចំណុចចាប់ផ្ដើមនៃការជ្រើសរើសភរិយានិយាយឃើញថាអ្នកដែលគាត់ចង់បានកូនសល់ឯងហើយគាត់រៀបប្រពន្ធចាប់ឆាយមិនរើសអ្នកដែលនាវីណែនាំអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហ៊ានតាឡាអញ្ចឹងហើយចង់បានកូនសល់ឯងសួរថាយ៉ាងម៉េចហើយអ្នកខ្លះចង់បានកូនល្អគាត់មិនបានបំពេញតួនាទីខ្លួនឯងជាឪពុកល្អចឹងត្រូវមានចំណុចចាប់ដើមតាំងពីការរើសភរិយាដល់នាវីណែនាំហើយការបំពេញតួនាទីជាមួយភរិយាក្រោយពេលបានហើយគឺយើងត្រូវបំពេញតួនាទីរបស់យើងឲ្យល្អប្រសើរចឹងអល់ឡោះសម្រាប់បានប្រាប់នៅក្នុងកូរ៉ានថាម៉េចហិលជាសាអ៊ុលអិះសានអ៊ីលលអិះសានមានន័យថាទង្វើល្អគឺមានតែការតបស្នងដោយភាពល្អប្រសើរដូចគ្នាបើអ្នកខ្លះនៅធ្វើអាក្រក់ហើយគាត់ចង់បានការតបស្នងល្អប្រសើរសួរថាអាចធ្វើរួចអត់ករណីនេះដូចអ្នកខ្លះយើងឧទាហរណ៍ថាបរោះខ្លះគាត់ជាមនុស្សដែលដើរទៅស៊ីណាដើរលេងនៅខាងក្រៅ
ហើយគាត់ចង់ឲ្យប្រពន្ធរបស់គាត់ជាអ្នកដែលបរិសុទ្ធនៅផ្ទះជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានូតាឡាហើយខណៈពេលដែលខ្លួនឯងយ៉ាងម៉េចជាអ្នកដែលប៉ាវឡាយដែរលេងសួរថាតើស្ថានភាពនេះយ៉ាងម៉េចគាត់ចង់បានពីគេប៉ុន្តែខ្លួនឯងអត់បំពេញតួនាទីនឹងជាងមិនមានកិច្ចសាសមួយពាក់ព័ន្ធនឹងបរិសុទ្ធម្នាក់ក៏សួរឪពុករបស់គាត់បរិសុទ្ធម្នាក់ជាយុវជនជំទង់ក៏សួរឪពុករបស់គាត់ដែលជាអ្នកអលឹមជាអ្នកសល់ហើយថាគាត់បច្ចុប្បន្ននៅក្នុងសម័យកាលហ្នឹងគាត់ពិបាករឹសប្រពន្ធមិនដឹងថាស្ត្រីណាដែលជាអ្នកសល់ហើយស្ត្រីណាដែលគាត់រៀបមកធ្វើជាភរិយារបស់គាត់បានល្អប្រសើររស់នៅជាមួយគ្នាល្អប្រសើរពួកស្ត្រីឥឡូវយើងឃើញថាគាត់មិនដឹងថាតើគួររើសម្នាក់ណាដែលអាចคล้ายទៅជាភរិយាដែលល្អរបស់គាត់ពេលហ្នឹងឪពុកគាត់ផ្ដាំគាត់ថាម៉េចកូនប្រុសឪពុករបស់គាត់ជាអ្នកដែលអលឹមកូនមិនចាំបាច់ឈឺក្បាលមិនចាំបាច់ពិបាកចិត្តរឿងរើសភរិយារឿងគេទេអាហ្នឹងរឿងគេរឿងរើសភរិយាណាដែលសល់ហើយឬស្ត្រីណាដែលជាអ្នកសល់ហើយមកធ្វើជាភរិយារបស់កូនទេកូនត្រូវធ្វើឲ្យខ្លួនឯងคล้ายជាត្រៀមលក្ខណៈធ្វើជាប្តីសល់ហើយជាមុនសិននៅពេលដែលយើងធ្វើខ្លួនឯងឲ្យទៅជាមនុស្សល្អជាធម្មតាអល្លោះសុលានឹងតបស្នងដៃគូរបស់យើងជាមនុស្សល្អដូចគ្នានៅពេលដែលយើងជាមនុស្សដែលវររយើងមិនប៉ាវឡាយយើងជាមនុស្សល្អជាអ្នកដែលអ៊ីម៉ានមិនប្រេះផ្ដាសលើបញ្ហាផ្សេងៗមិនធ្វើខុសក្រមសីលធម៌ជាធម្មតាអល្លោះសុលានឹងតបស្នងឲ្យយើងមនុស្សប្រភេទហ្នឹងមកធ្វើជាភរិយារបស់យើងប៉ុន្តែបើយើងចង់បានស្ត្រីដែលសល់ហើយស្ត្រីដែលល្អបរិសុទ្ធស្ត្រីដែលចេះគោរពតអាចប្តីស្ត្រីដែលមានអ៊ីម៉ានចំពោះអល្លោះសុលាហើយខ្លួនឯងដើរលេងរាល់ថ្ងៃប៉ាវឡាហើយនៅដេកគិតថាតើរើសស្ត្រីណាដែលល្អកន្លែងមានន័យថាម៉េចយើងចង់ទៀមទាបានតែមកជាហៀងហើយខ្លួនឯងអត់បំពេញតួនាទីនឹងអញ្ចឹងកន្លែងហ្នឹងគឺចូលនៅក្នុងប្រភេទអ្នកដែលអល្លោះសុលាបានរំលឹកនៅក្នុងកូរ៉ានថាវ៉ៃលុលលមូតាហ្វីហ្វីនអ្នកដែលគាត់ចង់បានសិទ្ធិរបស់គាត់ពេញលេងប៉ុន្តែមិនចង់បំពេញសិទ្ធិចំពោះអ្នកដទៃអញ្ចឹងកន្លែងនេះគឺត្រូវមានការប្រុងប្រយ័ត្នហើយបច្ចុប្បន្ននេះគឺច្រើនកើតមាននៅក្នុងសង្គមយើងបញ្ហានេះកើតមានច្រើនយើងឃើញថាជាទូទៅនៅក្នុងគ្រួសារតែងធ្វើការស្ដីបន្ទោសគ្នាទៅវិញទៅមកបញ្ហាយើងលើឧទាហរណ៍នៅក្នុងសង្គមគ្រួសារពេលដែលមានបញ្ហាប្តីចាប់ដើមបន្ទោសប្រពន្ធប្រពន្ធចាប់ដើមបន្ទោសប្តីម្នាក់គាត់ចាប់ដើមយ៉ាងម៉េចចាប់ដើមទម្លាក់អាកំហុសនឹងលើដៃគូរបស់ខ្លួនរកធ្វើយ៉ាងម៉េចលាងសម្អាតខ្លួនឯងថាខ្លួនឯងជាអ្នកដែលស្អាតស្អំអ្នកដែលស្អាតស្អំខណៈពេលដែលប្រសិនបើគាត់មានចមោយុទ្ធធរទាំងពីរនេះគាត់នឹងដឹងមើលឃើញជាក់ស្ដែងថាតើកំហុសនោះមកពីណាបើសិនជាប្រពន្ធក៏គាត់មានចមោយុទ្ធធរប្តីក៏មានចមោយុទ្ធធរហើយគាត់ប្រើអាទស្សនៈយុទ្ធធរមើលទៅលើបញ្ហាហ្នឹងគាត់នឹងដឹងហើយបើឃើញថាណាកោមិនបញ្ហាដែលយើងខុសទទួលស្គាល់កំហុសបើប្តីខុសគាត់បញ្ហាយើងនាំគ្នាដោះស្រាយយើងបានជាខុសហើយធ្វើម៉េចបើប្រពន្ធអ្នកខុសនាំគ្នាដោះស្រាយជាជាងការស្ដីបន្ទោសទម្លាក់កំហុសលើគ្នាសួរថាមានដំណោះស្រាយពីណាមកបង្គុយតែបន្ទោសគ្នាហើយបញ្ហានៅតែបញ្ហាដដែលជាងបញ្ហាជាច្រើនកើតឡើងដោយសារតែភាគីទាំងពីរហ្នឹងគឺគាត់មិនមានភាពយុត្តិធម៌គាត់ទាមទារតែភាពស្អាតស្អំសម្រាប់ខ្លួនឯងប៉ុន្តែនៅពេលដែលគេស្អាតស្អំគាត់មិនផ្ដល់ភាពស្អាតស្អំនោះដល់អ្នកដទៃជាងបានកន្លែងនេះគឺយើងជាអ្នកអ៊ីស្លាមគឺត្រូវមានការប្រុងប្រយ័ត្នត្រូវមានការប្រុងប្រយ័ត្នយើងត្រូវតែផ្ដល់ភាពយុត្តិធម៌ដែលយើងចង់បានអាយុត្តិធម៌នេះឯងដែលយើងត្រូវផ្ដល់ដល់អ្នកដទៃកុំឲ្យនិយមនៃពាក្យយុត្តិធម៌ពីរយុត្តិធម៌សម្រាប់យើងផ្សេងយុត្តិធម៌សម្រាប់គេផ្សេងនឹងជាបញ្ហាដូចយើងសង្កេតឃើញថាអ្នកខ្លះបច្ចុប្បន្នក៏ដើរតួនាទីពីរលើបញ្ហានៅពេលដែលបញ្ហាកើតមានចំពោះគេគាត់ដើរតួនាទីធ្វើជាចៅក្រមគាត់កាត់ក្តីព្រាមមានន័យថាខុសត្រូវលើគាត់អ្នកសម្រេចឧទាហរណ៍អ្នកខ្លះយើងសង្កេតឃើញថាមានទង្វើកាយវិការឆ្គាំឆ្គងយើងឃើញថាបើគេគាត់ចាប់ដើមរិះគន់ដោយមិនគិតថាតើអ្នកដែលធ្វើខុសនឹងគាត់មានហេតុផលអីនៅពីក្រោយគាត់អត់មើលវែងឆ្ងាយទេប៉ុន្តែបើគាត់ខ្លួនឯងជាអ្នកធ្វើខុសគាត់នឹងដើរតួនាទីជាមេធាវីការពារគាត់ធ្វើអញ្ចឹងដោយសារមូលហេតុជាមានមូលហេតុមានន័យថាគាត់ដើរតួនាទី2លើបញ្ហាតែ1បញ្ហាគាត់ក៏ដើរតួនាទីជាមេធាវីខំការពារប៉ុន្តែបើបញ្ហាគេក៏គាត់អត់ផ្ដល់អាតួនាទីនឹងជាពួកគេដែរគាត់ចាប់ផ្ដើមវិនិច្ឆ័យយកតែម្ដងអញ្ចឹងនេះគឺយើងជាអ្នកស្រាវគឺត្រូវមានការប្រុងប្រយ័ត្នយុត្តិធម៌គឺត្រូវផ្ដល់ឲ្យដូចគ្នាចំពោះខ្លួនឯងឬអ្នកដទៃហើយបើសិនបើខ្លួនឯងខុសមនុស្សគឺតែមានកំហុសយើងត្រូវទទួលស្គាល់វាជារឿងធម្មតាបើទោះជាយើងខ្លួនឯងជាមនុស្សដែលមានយើងអាចថាជាបកគោលគ្រួសារហើយមានពេលខ្លះយើងធ្វើខុស
ក៏យើងត្រូវទទួលស្គាល់កំហុសចំពោះអ្នកដែលនៅក្រៅប្រកបរបស់យើងប្រពន្ធកូនរបស់យើងយើងខុសបញ្ហាមិនបញ្ហាទេលើក្រៅយើងនឹងប្រយ័ត្នលើក្រៅយើងនឹងកែកុំឲ្យរាល់បញ្ហាយើងសិតតែត្រូវទាំងអស់គេសិតតែខុសទាំងអស់ហើយនេះគឺជាចំណុចបញ្ហាអញ្ចឹងសរុបមកវិញថាអាយត់នេះអល្លោះស្មានលើកជាឧទាហរណ៍ទេសម្រាប់ឲ្យអ្នកដែលគាត់ពេលដែលថ្លឹងឬវល់ពីគេទាពេញពេលដែលថ្លឹងឬវល់ឲ្យគេវិញអត់គ្រប់អញ្ចឹងបញ្ហាទាំងអស់ដែលមានលក្ខណៈហ្នឹងគឺចូលនៅក្នុងអាយត៍ដែលអល្លោះស្មានពមៀននៅក្នុងអាយត់នេះឯងអញ្ចឹងអល្លោះប្រាប់ថាអាឡាយាឌុនអ៊ូឡាអ៊ីកអានណហុមមបអ៊ូសូនមានន័យថាអ្នកទាំងអស់ហ្នឹងអ្នកដែលធ្វើអញ្ចឹងកើតគាត់អត់គិតថាគាត់នឹងត្រូវគេបរោះឡើងវិញហើយទូទាត់តបស្នងទង្វើដែលគាត់ធ្វើទេរីមកគាត់អត់មានការបារម្ភនៅពេលដែលអល្លោះស្មាឡាឲ្យសងគេវិញនៅពេលដែលគាត់កេងប្រវ័ញ្ចបោកប្រាស់យកទ្រព្យគេគាត់អត់មានការបារម្ភនៅពេលដែលអល្លោះស្មាឡាទាមទារឲ្យគាត់សងហាក់គេវិញនៅពេលដែលគាត់ទាមទារហាក់គេហើយខ្លួនឯងអត់រំពេញហាក់ចំពោះគេអញ្ចឹងអល្លោះប្រាប់ថាតើគាត់អត់អ៊ីម៉ានជឿថាគាត់នឹងត្រូវគេបរោះឡើងវិញហើយទូទាត់ជំនុំជម្រះគ្នាទេឬយ៉ាងម៉េចលីយ៉ូមីនអ៊ូស៊ីមអល្លោះស្មាឡាប្រាប់ថាថ្ងៃដែលនៅថ្ងៃដែលមានលក្ខណៈធំធេងបំផុតដូចយើងបានរំលឹករួចថានៅថ្ងៃគីយ៉ាម៉ាត់គឺជាថ្ងៃដែលមានលក្ខណៈធំធេងបំផុតដូចក្នុងអាយត៍កូរ៉ានផ្សេងអល្លោះស្មាឡាប្រាប់ថាអ៊ីនណាហ្សលザラតស្សាអទីណាហ្សលザラតស្សាអទីសៃអ៊ុនអ៊ូស៊ីមមានន័យថាពិតប្រាកដហើយការរញ្ជួយនៅថ្ងៃគីយ៉ាម៉ាត់គឺជារឿងដែលមានលក្ខណៈធំធេងបំផុតហើយអល្លោះស្មាឡាប្រាប់ថាម៉េចអលលកាហ្វេរីនហ្គៃរយ៉ាស៊ីរមានន័យថាថ្ងៃនោះសម្រាប់អ្នកដែលកាហ្វេរមិនមែនជារឿងងាយស្រួលទេហើយអល្លោះក៏បានប្រាប់ថាយ៉ាគូលុលកាហ្វេរូនហាដាយ៉ូមុនអាស៊ីរថ្ងៃដែលឈរជាមួយមុខអល្លោះស៊ូឡាថ្ងៃដែលត្រូវគេជំនុំជម្រះអ្នកដែលកាហ្វេរក៏និយាយថាម៉េចថ្ងៃនេះគឺជាថ្ងៃដែលមានការលំបាកបំផុតថ្ងៃដែលមានភាពតានតឹងបំផុតសួរថាយ៉ាងម៉េចទោះបីតូចប៉ុនក្របស្បៃដែលយើងបំពេញលើគេអល្លោះស៊ូឡានឹងបញ្ចេញឲ្យអ្នកនឹងគឺសងគេវិញមានណាម្នាក់អាចរួចខ្លួនទេនៅចំពោះមុខអល់ឡោះសម្លាបាសូម្បីតែសត្វប៉ែដែលមានស្នែងទៅវត្តប៉ែដែលគ្មានស្នែងហើយសត្វជាប្រភេទមក្លោកអល់ឡោះសម្លាដែលអល់ឡោះអត់ដាក់បន្ទុកទេជាប្រភេទមក្លោកដែលមិនចូលសុរកាឬនរកាទេប៉ុន្តែទៅទឹមនៅនោះអល់ឡោះសម្លាអត់ឲ្យរួចខ្លួនទេប៉ែដែលមានស្នែងទៅវត្តប៉ែដែលគ្មានស្នែងថ្ងៃគីយ៉ាម៉ាត់គឺត្រូវតែឲ្យប៉ែដែលគ្មានស្នែងត្រូវគេវត្តមកពិសោស្វិញមានន័យថាបើទោះជាគាត់គ្មានសុរកានរកាប៉ុន្តែការគេសោះលើអ្នកដែលត្រូវគេបំពេញការសងអ្នកដែលត្រូវគេបំពេញគឺត្រូវតែសងសុបិនដសัตว์ចោះទម្រាំមនុស្សដែលមានអកលយើងអាចគិតថាអ្នកដែលបំពេញយកទ្រពគេអ្នកដែលបំពេញលើសិទ្ធិរបស់គេអ្នកដែលប៉ះពាល់ដល់កិត្តិយសរបស់គេសួរថាអាចរួចខ្លួនអត់នៅចំពោះមុខអល់ឡោះស៊ូបហានូតាឡាមិនអាចរួចខ្លួនទេអ្នកដែលមានអកលអ្នកដែលទទួលបន្ទុកពីអល់ឡោះស៊ូបហានូតាឡាអ្នកដែលត្រូវប្រឈមនឹងការសាកល្បងពីអល់ឡោះស៊ូបឡាគឺកាន់តែធ្ងន់ធ្ងរលើបញ្ហាគេសោះជាមនអ្នកអ៊ីស្លាមនៅពេលដែលគាត់នៅថ្ងៃគីយ៉ាម៉ាត់នៅខាងមុខសូរកាគេឲ្យឈ្មោះគេគាត់ត្រូវបានគេហាមឃាត់នៅកន្លែងមួយគេឲ្យឈ្មោះថាកន្តរ៉ាមានន័យថាកន្លែងហ្នឹងគឺជាកន្លែងអ្នកដែលមានអ៊ីម៉ានគឺត្រូវសងគ្នាកសោសគ្នាគ្មាននរណាម្នាក់អាចចូលសូរកាដោយគាត់មានចិពៈហៈអ្នកដតីគឺអត់អាចទេមិនថាហៈជាទ្រព្យសម្បត្តិមិនថាហៈជាការប៉ះពាល់ដល់ផ្នែកណាមួយគឺត្រូវតែសម្អាតឲ្យស្អាតស្អំមិនអាចចូលសុរកាអល់ឡោះស្វាងដល់បានអញ្ចឹងដូចបានរំលឹករួចថាសូម្បីតែសត្វដែលគ្មានអកលដែលគ្មានការដាក់បន្ទុកពីអល់ឡោះស្វាងដល់ឡាក៏អល់ឡោះនឹងឲ្យកិសោសនឹងឲ្យសងចំពោះសត្វដែលធ្លាប់វត្តសត្វដែលគ្មានស្នែងសត្វមានស្នែងដែលវត្តសត្វដែលគ្មានស្នែងចុះទម្រាំមនុស្សយើងគិតថាអាចរួចខ្លួនអត់ចំពោះអល់ឡោះស្វាងដល់ឡាតែយើងឃើញថារឿងជារឿងធ្ងន់ធ្ងរអញ្ចឹងអ្នកដែលកេងប្រវ័ញ្ចយើងបកមកវិញថាអ្នកដែលកេងប្រវ័ញ្ចទ្រពគេជាប្រចាំគាត់លក់ដូរនៅផ្សារយើងឃើញថាមួយថ្ងៃជួនកាលគាត់កលាស់ខំមកខំគាត់កេងប្រវ័ញ្ចយកទ្រព្យគេមកកមកសេនចុះគាត់មកជីវិតគាត់ប្រមាណមនុស្សប្រមាណតែគាត់កេងប្រវ័ញ្ចគេហើយគាត់ត្រូវសងគេយ៉ាងម៉េចនៅថ្ងៃនេះស្ថានភាពរបស់យើងបើគាត់គិតលើបញ្ហានេះគាត់ប្រកាសជាធ្វើទៅ100ទេហេតុអីសូម្បីតែ100ក៏គាត់ត្រូវសងគេកុំថាលើ1000កុំថាលើ10000កុំថាលើលើនឹងអញ្ចឹង100លុយខ្មែរក៏100រៀលក៏គាត់ត្រូវសងគេដែរអត់រួចទេនៅជាមួយមុខអល់ឡោះស៊ុនដែរអញ្ចឹងគ្មានទង្វើដល់ឡំទង្វើអយុធធនណាអាចរួចខ្លួនទេចំពោះអល់ឡោះស្វាងដែរអញ្ចឹងអល់ឡោះពមៀននៅថ្ងៃហ្នឹងយោមិនអ៊ូស៊ីមលីយោមិនអ៊ូស៊ីមសម្រាប់ថ្ងៃដែលមានលក្ខណៈធំធេងបំផុតយោមាយកូមុនណាសូលីរ៉ាប៊ីលអាឡាមីននៅថ្ងៃដែលមនុស្សទាំងអស់គឺត្រូវក្រោកឈរនៅចំពោះមុខអល់ឡោះស្វាងឡារងចាំការជំនុំជម្រះអញ្ចឹងវាជាថ្ងៃដែលមានការលំបាកយើងសង្កេតឃើញថាវាជាថ្ងៃដែលមានការលំបាកដែលអល់ឡោះស្វាងឡាបានបញ្ជាក់ប្រាប់យើងដូចនៅក្នុងអាយត៍ជាច្រើនដែលអល់ឡោះស៊ុនឡាបានបញ្ជាក់ប្រាប់រួច
Kalla inna kitabal fujjari lafi sijjin. Allah berkata tha jika pet kitabal fujjar benci amal របស់ manuh akrak lafi sijjin គឺ នៅ ក្នុង sijjin sijjin គឺ ulama គាត់ បក ស្រាយ ថា asfal al ard មាន ន័យ ថា ជា ទី កន្លែង ដែល ទាប ជាង គេ បំផុត កន្លែង ដែល ក្រោម គេ បំផុត នៃ ដី ជាន់ ទី 7 ហ្នឹង គេ ឲ្យ ឈ្មោះ ថា sijjin ហើយ ulama ខ្លះ គាត់ ថា sijjin គឺ ជា កន្លែង ដែល ចង្អៀត អ្នក ខ្លះ ទេ ក៏ បក ស្រាយ ថា sijjin គឺ ជា កន្លែង ដែល ចង្អៀត នៅ ក្នុង jahannam នៅ ក្នុង jahannam នៅ ក្នុង នរក Allah subhanahu wa ta'ala មាន ន័យ ថា បញ្ជី អ្នក ទៅ នឹង ត្រូវ បាន គេ គាត់ ត្រា បញ្ចូល ទុក កន្លែង គាត់ នៅ កន្លែង នោះ ស្រាប់ មាន ន័យ ថា ចាំ ដល់ ថ្ងៃ គឺ អ្នក នឹង អ្នក ដែល គាត់ ប្រព្រឹត្ត ទង្វើ អាក្រក់ ហើយ នេះ បាន រំលឹក រំលឹក កន្លែង នេះ fujjar គឺ ជា ការ ព្រមាន សម្រាប់ អ្នក ដែល ធ្វើ ទង្វើ មុន នឹង មាន ន័យ ថា គាត់ ជា ប្រភេទ ទង្វើ fajir ទង្វើ ដែល អាក្រក់ អ្នក ដែល កេង ប្រវ័ញ្ច បោក ប្រាស់ ទ្រព្យ សម្បត្តិ អ្នក ដទៃ ហើយ អ្នក ដែល ប៉ះ ពាល់ ដល់ កិត្តិយស អ្នក ដទៃ នឹង وما ادراك ما سجين الله سبحانه وتعالى ថា អ្នក ដឹង ទេ ស្អី គេ សិជីន នឹង kitabum marqum គឺ ជា បញ្ជី ដែល ត្រូវ បាន គេ កត់ ត្រា ដោយ យុត្តិធម៌ បំផុត មាន ការ បំផ្លើស ហើយ ក៏ មិន ខ្វះ ដែរ ទង្វើ ដែល គាត់ ធ្វើ អញ្ចឹង ទង្វើ អាក្រក់ ហ្នឹង គឺ កត់ ត្រា យ៉ាង ពេញ លិញ តូច តា យ៉ាង ណា ក៏ ដែរ យើង សង្កេត ឃើញ ថា អ្នក ខ្លះ ក៏ ថា អាច គិត ថា ទង្វើ អយុត្តិធម៌ ទាល់ តែ ទង្វើ ធំ ដុំ ប៉ុន្តែ មាន ពេល ខ្លះ ទង្វើ តូច តាច ហ្នឹង ដែល ធ្វើ ឲ្យ គាត់ អន្តរាយ យើង មិន មើល សកម្មភាព មួយ នៅ ថ្ងៃ ជុំអាត នប៊ី កំពុង នៅ សូត្រ ខុតបា នៅ ជំនាន់ រ៉ាស៊ូលឡាហ សល្លល្លាហ អាឡៃហ៊ី សាឡាម មាន បរោះ ម្នាក់ គាត់ ចូល មក មស្ជីដ ក្រោយ ហើយ នៅ ពេល ដែល គាត់ មក ក្រោយ គាត់ ចង់ ដើរ មក សោះ មុខ អញ្ចឹង គាត់ គេ កំពុង នឹង អង្គុយ ជាសោះ ស្ដាប់ ខុតបា ដែល នប៊ី សូត្រ ពេល នឹង បរោះ មក អាច គាត់ ដើរ ច្រឡោះ ផ្លោះ គេ ហ្នឹង មាន ន័យ ថា គាត់ ញែក កាស គេ ឲ្យ ញែក គាត់ ដើរ ម្ដង មក សោះ ម្ដង មក សោះ ដល់ មុខ រ៉ាស៊ូលឡាហ ឃើញ សកម្មភាព ហ្នឹង រ៉ាស៊ូលឡាហ ស្រែក ឈប់ សូត្រ ខុតបា ប្រាប់ ឲ្យ បរោះ នោះ ថា អង្គុយ ចុះ ផកត អាដៃត អ្នក ឯង អង្គុយ ចុះ អ្នក ឯង ធ្វើ ឲ្យ ប៉ះ ពាល់ ឲ្យ គេ ហើយ យើង សង្កេត ឃើញ ថា គ្រាន់ តែ កាស ឲ្យ គេ ចេញ តិច ដើរ ឆ្លង តា ប៉ះ ពាល់ កម្រិត ណា ធ្ងន់ មើល អត់ ខាង នេះ ប៉ុន្តែ ទៅទៅ នៅ នោះ រ៉ាស៊ូលឡាហ ចាត់ ទុក ថា ម៉េច ជា ទង្វើ អយុត្តិធម៌ ដែល សុខ ចិត្ត កាត់ ខុតបា ឈប់ សូត្រ សិន បញ្ជា ទៅ បរោះ នោះ ឲ្យ អង្គុយ ចុះ កុំឲ្យ ដើរ មក មុខ ទៀត ព្រោះ នៅ ពេល ដែល ញែក គេ ឲ្យ គេ ខំ ញែក យើង មក ក្រោយ គឺ ត្រូវ អង្គុយ ក្រោយ បើ មាន ប្រឡោះ ដែល មិន ប៉ះ ពាល់ ឲ្យ គេ ដើរ មក ប៉ុន្តែ បើ ត្រូវ ញែក គេ ដើម្បី មក មក មុខ អត់ ទេ ការ កាស់ គេ នោះ គឺ ជា ការ ប៉ះ ពាល់ ចេះ ឃើញ ថា សម្បី តែ ការ ដើរ ប៉ះ គេ បន្តិច ទូ គាត់ លើក ជើង បន្តិច រ៉ាស៊ូលឡាហ ចាត់ ទុក ថា ជា ទង្វើ អយុត្តិធម៌ មិន ឲ្យ ធ្វើ ចុះ អ្នក ដែល វាយ ដំ អ្នក ដទៃ អ្នក ដែល ប៉ះ ពាល់ ដល់ អ្នក ដទៃ លើ បញ្ហា ទ្រព្យ សម្បត្តិ អញ្ចឹង កន្លែង នេះ សួរ ថា តើ ស្ថានភាព ធំ ដុំ យ៉ាង ម៉េច អញ្ចឹង ទង្វើ អយុត្តិធម៌ ពេល ខ្លះ ទង្វើ តូច តាច ដែល អាច ឲ្យ អ្នក ដែល ធ្វើ ដោយ មិន យក ចិត្ត ទុក ដាក់ ធ្វើ ប្រហែល នឹង អាច អន្តរាយ ដូច គ្នា ព្រោះថាអ្នកខ្លះគាត់អានថាតូចគាត់ធ្វើរាល់ថ្ងៃអាទៅមើលជាងប៉ះពាល់អ្នកខ្លះគាត់មួយថ្ងៃនិយាយប៉ះពាល់តែនេះមួយម៉ាត់ពីរម៉ាត់គាត់គិតថាតិចតួចមិនអីមួយថ្ងៃមួយម៉ាត់ពីរម៉ាត់មួយថ្ងៃមួយម៉ាត់ពីរម៉ាត់ចាស់សម្រោមដល់ថ្ងៃគាត់ស្លាប់មិនដឹងថាបញ្ជីនឹងវែងប៉ុណ្ណាមិនដឹងថាអាម៉ាល់គាត់ដល់ត្រូវកាត់ឲ្យគេនឹងច្រើនប៉ុណ្ណាបើគាត់មានអាម៉ាល់ហើយបើសិនបើគាត់គ្មានអាម៉ាល់ទេយ៉ាងម៉េចមិនដឹងថាអាម៉ាល់អាក្រក់របស់គេច្រើនប៉ុណ្ណាដែលគាត់ត្រូវទទួលជំនួសគេខណៈពេលដែលគាត់អត់ធ្វើសោះត្រូវទទួលអាម៉ាល់អាក្រក់របស់គេដោយសារតែទង្វើដែលគាត់ធ្វើប៉ះពាល់ដល់គេជាកន្លែងនេះគឺត្រូវមានការប្រុងប្រយ័ត្នកណ្ដាលនេះទង្វើអយុត្តិធម៌គឺត្រូវតែការពារខ្លួនឯងឲ្យបានពាក់ព័ន្ធនឹងបញ្ហានេះបើមិនចឹងទេយើងនឹងត្រូវទទួលខុសត្រូវធ្ងន់ធ្ងរចំពោះអល់ឡោះស៊ុបហានូតាឡាវ៉ៃលុយយោម៉ាអ៊ីឌិលលិលមុកាឌីបីនអល់ឡោះស៊ុបហានូប្រាប់ថាវ៉ៃលុយយោម៉ាអ៊ីឌិលលិលមុកាឌីបីនអល់ឡោះព្រមានទៀតថាកន្លែងនេះគឺអន្តរាយហើយនៅថ្ងៃនោះគឺថ្ងៃគីយ៉ាម៉ាត់សម្រាប់អ្នកដែលបដិសេធអ្នកដែលអត់ជឿចំពោះថ្ងៃគីយ៉ាម៉ាត់ថ្ងៃដែលអល់ឡោះស៊ុបហានូជំនួសជំរះថ្ងៃដែលគាត់ត្រូវឈរនៅចំពោះមុខអល់ឡោះស៊ុបហានូតាឡាអញ្ចឹងអល់ឡោះរំលឹកថាអ្នកដែលគេងប្រវាញ់បោកប្រាស់គេនឹងធ្វើចឹងកើតដោយសារអត់អ៊ីម៉ានឬយ៉ាងម៉េចអត់អ៊ីម៉ានជានៅថ្ងៃអាខិរ៉ាតឬយ៉ាងម៉េចហើយបើអត់អ៊ីម៉ានអល់ឡោះសម្រាប់ប្រាប់ថាអ្នកនឹងគឺនឹងអន្តរាយអញ្ចឹងការព្រមានលើកទី2ចំពោះអ្នកដែលអត់អ៊ីម៉ានជាជាមួយអល់ឡោះស៊ុបហានូតាឡាដែលប្រព្រឹត្តទង្វើអាក្រក់ទង្វើអយុត្តិធម៌នឹងកើតអញ្ចឹងអល់ឡោះសម្រាប់ប្រាប់ថាវ៉ៃលុយយោម៉ៃឌីលលមុកាឌីបីនពាក្យអន្តរាយមួយម៉ាត់របស់យើងពិនិត្យមើលធម្មតានៅក្នុងទុនយ៉ាក៏មានលក្ខណៈធ្ងន់ធ្ងរចុះតម្រាំនៅក្នុងនរកាអល់ឡោះស៊ុបហានូតាឡាអញ្ចឹងស្ថានភាពយ៉ាងម៉េចក្រាន់តែចូលនរកាវាជារឿងដែលមានការលំបាកចុះកន្លែងដែលលំបាកខ្លាំងនៅក្នុងនរកាទេព្រោះនៅក្នុងនរកាអល់ឡោះស៊ុបហានូតាឡាអត់ស្មើគ្នាទេអត់មានឋានៈដូចគ្នាទេអ្នកខ្លះគឺគាត់
អាដាបគាត់ធ្ងន់ធ្ងរហើយប្រភេទអាដាបគឺមានលក្ខណៈខុសៗគ្នាទៅតាមទង្វើដែលគាត់សាងកន្លែងខ្លះខ្ញុំឃើញថានៅក្នុងអាយាត់កូរ៉ានអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាកន្លែងខ្លះគឺចិត្តអៀតបើយើងគិតមើលថាយើងនៅកន្លែងដែលចិត្តអៀតដែលរកតែកន្លែងដកដង្ហើមមិនឃើញនៅក្នុងទន្យាក៏យើងពិបាកដែរចុះតម្រុំនៅក្នុងរកាដែលមានផ្លាច់ភ្លើងឆេះទៀតហើយកន្លែងចិត្តអៀតឬខ្លួនមិនរួចសួរថាស្ថានភាពនេះយ៉ាងម៉េចចឹងកន្លែងនេះគឺជំរុញយើងជាអ្នកឥស្លាមគឺត្រូវមានការប្រុងប្រយ័ត្នខ្ពស់ពីបណ្ហាហ្នឹងវ៉ៃលយោមអ៊ីឌិលលមុកាឌីបីនអលឡាឌីនយុកាឌីប៊ូនប៊ីយោមីឌីនអល់ឡោះប្រាប់ថាការអន្តរាយជាមួយអ្នកដែលបដិសេធដែលបញ្ជាជាមួយថ្ងៃអាខិរ៉ាត់នេះអល់ឡោះបកស្រាយថាកន្លែងណាអ្នកណាអលឡាឌីនយុកាឌីប៊ូនប៊ីយោមីឌីនអ្នកដែលបដិសេធដែលអត់ជឿថ្ងៃដែលមានការថ្ងៃដែលជំនុំជម្រះហ្នឹងوما يكذب به الا كل معتد اثيم អរប្រាប់ថាគ្មានទេអ្នកដែលបដិសេធអ្នកដែលបញ្ជារឿងការជំនុំជម្រះហ្នឹងលើកលែងតែអ្នកដែលបំពានហើយនឹងអ្នកដែលសាងបាបកម្ម اذا تتلى عليه اياتنا قال اساطير الاولين នៅពេលដែលគេសូត្រអាយ៉ាត់របស់យើងប្រាប់ពួកគេនិយាយថាហ្នឹងជារឿងនិទានជំនាន់មុនមានន័យថាគាត់អត់ជឿនៅកូរអានដែលជាវ៉ាហីប៊ីអល់ឡោះសុលាគេសូត្រកូរអានគាត់ថាហ្នឹងវាជារឿងនិទានមានអីអស្ចារ្យនេះជាស្ថានភាពរបស់អ្នកដែលគ្មានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាចឹងកន្លែងហ្នឹងអល់ឡោះបានពមៀននៅក្នុងកូរអានហើយបានរំលឹកជំនឿក្នុងអាយ៉ាត់ផ្សេងពីស្ថានភាពអ្នកដែលគាត់មូលបកាច់អាភាពត្រឹមត្រូវទៅជាខុសដើម្បីការពារអាភាពខុសរបស់គាត់នៅក្នុងអាយ៉ាផ្សេងអល់ឡោះសម្រាប់បានប្រាប់ថាកាដាលីកាម៉ាអតលឡាឌីណមីនកាប់លីហ៊ីមមីនរ៉ាស៊ូលអ៊ីឡាកាលូសាហីរុនអូមជនូនអល់ឡោះប្រាប់ថាដូចគ្នាដែររ៉ាស៊ូលមានន័យថាគ្រប់រ៉ាស៊ូលដែលទៅដល់ក្រុមពួកគាត់នៅជំនាន់មុនក្រុមពួកគាត់ដែលគ្មានអ៊ីម៉ានគាត់តែនិយាយថារ៉ាស៊ូលជាអ្នកប្រើមុនមកគុំជាអ្នកដែលវិខលចរិតយើងឃើញថាពាក្យសម្ដីនេះគឺជាពាក្យសម្ដីមូលបកាច់ខុសការពិតទាំងស្រុងតែយើងឃើញថាម៉េចរ៉ាស៊ូលរបស់អល់ឡោះសុលាណែដល់អល់ឡោះបញ្ជូនជាមនុស្សដែលទៀងត្រង់ជាអ្នកដែលផ្ដល់នូវព័ត៌មានពិតពីអល់ឡោះសុលាដល់អល់ឡោះចង់ប្រាប់ដល់មនុស្សលោកប៉ុន្តែគាត់បែរជាមូលបកាច់ជាព័ត៌មានពិតនឹងទៅជាអីគេទៅជាមនុស្សអគមទៅជាមនុស្សឆ្កួតចាត់ទុករ៉ាស៊ូលជាមនុស្សឆ្កួតអ្នកដែលនិយាយការពិតអ្នកដែលនិយាយគឺសុទ្ធតែជាវ៉ាហីពីអល់ឡោះសុផានូតាឡាប៉ុន្តែគាត់បែរជាមូលបកាច់នេះជាស្ថានភាពរបស់អ្នកដែលកាហ្វេស្ថានភាពរបស់អ្នកដែលបដិសេធមិនជឿចំពោះថ្ងៃអាខិរ៉ាត់ហើយស្ថានភាពបច្ចុប្បន្នយើងសង្កេតឃើញថាម៉េចมันខុសគ្នាទេអ្នកដែលប្រកាន់តាមកូរ៉ាននិងស៊ុនណាអ្នកខ្លះគាត់ចោទថាកាហ្វេអ្នកខ្លះគាត់ចោទថាវ៉ាប៊ីអ្នកខ្លះគាត់ចោទថាគូវ៉េតហើយសួរថាគាត់ដាក់វ៉ាទៅរកអីគេឲ្យមនុស្សអ៊ីម៉ានជឿតាមកូរ៉ានស៊ុនណាឲ្យពឹងផ្អែកលើដាលលឲ្យយកអ៊ីស្លាមពិតប្រកបដោយចំណត់ដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាមធ្លាប់អនុវត្តកូរ៉ានដែលអល់ឡោះបញ្ចុះស៊ុនណាដែលអល់ឡោះសម្លាបានផ្ដល់វ៉ាហីឲ្យនប៊ីយើងហើយនប៊ីបានផ្ដល់ឲ្យយើងសុណាហ៍នប៊ីយើងមុហាម៉ាត់សល្លឡោះអាឡៃសាឡាមប៉ុន្តែអ្នកដែលអនុវត្តត្រឹមត្រូវយ៉ាងម៉េចនៅក្នុងសង្គមខ្លះត្រូវបានគេមូលបកាយថាម៉េចអ្នកខ្លះក៏ថានាំសាសនាថ្មីថ្មីពីណាមកយើងយកកូរ៉ានដាក់អល់ឡោះសម្លាបញ្ចោនៅចំណត់នប៊ីយើងយកវ៉ាហីអល់ឡោះសម្លាហាដីសនប៊ីដែលនប៊ីប្រាប់ទុកចាត់ទុកថាអឡាអ៊ីនីអ៊ូទីទុលកូរ៉ានវមិស្លូហូម៉ានប៊ីប្រាប់ថាពិតប្រាកដខ្ញុំត្រូវបានគេផ្ដល់កូរ៉ានហើយនឹងអ្វីមួយទៀតដែលស្រៀងក្នុងកូរ៉ានគឺហាដីសរបស់គាត់ជាវ៉ាហីប៊ីអល់ឡោះសុនដាអល់ឡោះបានប្រាប់នៅក្នុងកូរ៉ានថាម៉េចវ៉ាម៉ាយ៉ាន់តិកូអានីលហាវ៉ាអ៊ីនហ៊ូអ៊ីឡាវ៉ាហ៊ីយូហានប៊ីគឺអត់និយាយតាមវ៉ានាប់សូរបស់គាត់ទេលើកលែងតែវ៉ាហីដែលអល់ឡោះសុនដាផ្ដល់ឲ្យគាត់អញ្ចឹងហាដីសរបស់គាត់គឺអ្វីដែលអល់ឡោះសុនដាផ្ដល់ជាវ៉ាហីឲ្យគាត់ពាក្យសម្ដីរបស់គាត់ខណៈដែលការពិតអញ្ចឹងយើងឃើញថាដឹកនាំមនុស្សឲ្យស្រឡាញ់ទឹកដីនប៊ីដឹកនាំមនុស្សឲ្យស្រឡាញ់កូរ៉ានអនុវត្តតាមកូរ៉ានអនុវត្តតាមហាដីសនប៊ីប៉ុន្តែមនុស្សមូលបកាយថាម៉េចអ្នកខ្លះគាត់ចោទថាការហ្វៀតរហូតដល់អ្នកខ្លះគាត់ថារាប់អានអត់សាសមន្តីដែលក្រុមនឹងសម្លេះហូបអត់សាសសួរថាគាត់ខុសអីដឹកនាំឲ្យមកកាន់តាមកូរ៉ានបែរទៅជាត្រូវបានមូលបកាយដល់ឡាយអ្នកដែលដឹកនាំឲ្យអនុវត្តតាមអ៊ីស្លាមដែលគ្មានផុសតាងអនុវត្តតាមទំនឹងចិត្តអានឹងនាំគ្នាគ្រប់ត្រូវហើយវាមិនចម្លាយទេអ៊ីបលីសមិនដែលនិយាយប្រាប់ថាគាត់មានល្បិចកលអាក្រក់ចង់បោកប្រាស់គេទេគាត់ទៅជួបឪពុកយើងអាដាមថាម៉េចនៅពេលដែលបញ្ចុះបញ្ចូលអាដាមនិងហាវ៉ាឲ្យទទួលទានផ្លែឈើដែលអល់ឡោះសុលាហាមគាត់អ៊ីបលីសនិយាយថាម៉េច
inni lakuma la minan nasihin ពួកយើងជាអ្នកណាសិហាតឲ្យអ្នកទាំងពីរចង់ឲ្យអ្នកឯងល្អទេហូបផ្លែឈើនឹងទៅល្អគណៈពេលអីមិនអាឡោះស៊ូឡាហាមគាត់អ៊ីប្លីសថាហូបទៅល្អអ៊ីម៉ាអន្តគូណាមាឡាកៃនេះអូតគូណាមីណាខាលីឌីនហូបទៅអ្នកឯងអាចផ្លែជាមឡាអ៊ីកាត់ឬក៏នៅបាននៅក្នុងសុរកានអមតៈគណៈពេលដែលហូបទៅយ៉ាងម៉េចនឹងត្រូវចេញអ៊ីប្លីសដឹងច្បាស់ថាហូបទៅនឹងត្រូវបាននឹងត្រូវអាឡោះស៊ូឡាបណ្ដឹងចេញពីសុរកាប៉ុន្តែអ៊ីប្លីសបំភាន់អាពាក្យហ្នឹងអាពាក្យត្រូវបានអាឡោះស៊ូឡាបណ្ដឹងចេញបដូរទៅជាពាក្យអមតៈនៅក្នុងសុរកាអញ្ចឹងវាជារឿងធម្មតាអញ្ចឹងកន្លែងនេះមានន័យថាម៉េចយើងមិនសំខាន់ពាក្យដែលគេដាក់មកលើយើងទេសំខាន់ថាតើយើងស្ថិតនៅលើផ្លូវត្រូវមែនឬអត់ខ្លាញ់ហ្នឹងបើយើងកាន់តាមកូរ៉ាននិងស៊ុនណាបើទោះជាគេមូលបកាច់ប្រើពាក្យស្អីក៏អត់មុដារ៉ាត់ដែរក្រុមហ្នឹងអាឡោះស៊ូឡាជាអ្នកដែលតបស្នងអាឡោះស៊ូឡាគឺជាអ្នកដែលការពារអាឡោះស៊ូឡាគឺជាអ្នកដែលផ្ដល់ផលនៅថ្ងៃកិយាម៉ាត់មិន